អរគុណលោករងឈុនដែលបានអនុញ្ញាតឲ្យវិទ្យុវីដេអូធ្វើកិច្ចសម្ភាសន៍នៅក្នុងនីតិហេតុការណ៍សំខាន់នៅថ្ងៃនេះលោករងឈុនបានជ្រាបហើយពីស្ថានភាពនយោបាយចុងក្រោយនេះពិសេសគ្រប់គ្នាកំពុងតាមដានអំពីស្ថានភាពដែលអាចនឹងកើតមាននៅព្រឹត្តិការណ៍ថ្ងៃទី9វិច្ឆិកាឆ្នាំ2019ដែលនៅសល់ប្រហែលថ្ងៃខាងមុខទៀតនេះហើយអ្វីដែលគេកំពុងតែតាមដានមើលនឹងថាតើលោកសំរងស៊ីពិតជាចូលស្រុកនៅថ្ងៃនោះឬក៏មិនអាចចូលបានប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបសួរលោកនៅពេលនេះថាពីរឿងថាបើសិនជាគាត់ចូលតើនឹងមានស្ថានភាពអីកើតឡើងហើយបើសិនជាមិនចូលនោះយ៉ាងម៉េចអញ្ចឹងជាសំណួរដំបូងរបស់ខ្ញុំនៅពេលនេះខ្ញុំចង់ជម្រាបសួរលោកថាក្នុងនាមលោកជាអ្នកនយោបាយអ្នកតាមដានលើស្ថានភាពនយោបាយពិសេសលោកក៏ជាអតីតសមាជិកជាន់ខ្ពស់មួយរូបរបស់គណៈបកសង្គ្រោះជាតិផងដែរប្រសិនបើលោកសំរងស៊ីមិនបានចូលស្រុកនៅថ្ងៃទី9វិច្ឆិកាដោយការប្រកាសរបស់លោកមែនតើលោកមើលឃើញអំពីស្ថានភាពនៅកម្ពុជាពិសេសគឺអ្នកគាំទ្រលោកអ្នកដែលកំពុងតែទន្ទឹងរង់ចាំលោកនៅក្នុងប្រទេសកម្ពុជាហ្នឹងពេលនោះប្រជាប្រិយនឹងអ្វីហ្នឹងនឹងទៅជាយ៉ាងណាបាទអរគុណជុំវិញបញ្ហានេះគ្រាន់តែខ្ញុំចង់ជម្រាបបញ្ហាមួយដែលលោកថាខ្ញុំជាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិសូមធ្វើការហៅបាទហើយក៏ពុំមានតួនាទីនៅក្នុងគណៈបកសង្គ្រោះជាតិទេបាទនឹងសូមធ្វើការកែប្រែតាក់ទងទៅនឹងការសម្រេចចិត្តការចូលស្រុករបស់លោកសំរងស៊ីខ្ញុំមើលឃើញថាការសម្រេចចិត្តរបស់គាត់ជាការសម្រេចចិត្តដែលត្រឹមត្រូវហើយគាត់បានដាក់ពេលវេលាច្បាស់លាស់ថ្ងៃ9វិច្ឆិកា2019ហ្នឹងគាត់នឹងធ្វើមេត្តាភូមិវត្តឲ្យចូលមកកម្មប្រទេសកំណើតរបស់គាត់របស់ខ្លួនហើយតាក់ទងទៅនឹងសំណួរលោកថាតើបើគាត់មិនបានចូលទៅប្រជាប្រិយភាពរបស់គាត់នឹងមានការប៉ះពាល់ប្រជាប្រិយភាពគាត់បែបម៉េចបើយើងមើលទៅគាត់បានប្រកាសចិត្តដាក់ពេលវេលាជាក់លាក់ច្បាស់លាស់ហើយប៉ុន្តែត្រង់តែចូលមិនបានចូលអានឹងវាតែឃើញមានការទប់ស្កាត់ដូចជាខាងប្រទេសជិតខាងមិនឲ្យគាត់ធ្វើការឆ្លងកាត់ហើយអាជ្ញាធរក៏បានចេញដោយការជាបន្តរៀបរៀងនៅវត្តមានរបស់គាត់ហើយខ្ញុំមើលឃើញថានៅពេលដែលមានការរៀបរៀងការមិនឲ្យចូលយើងគិតថាបើគាត់ចូលមិនបានมันមានផលប៉ះពាល់អ្វីទៅនឹងប្រជាប្រិយភាពរបស់គាត់ឯពីព្រោះយើងដឹងថាប្រជាពលរដ្ឋគាត់មានការយល់ដឹងពីបញ្ហាការតាក់ទងទៅនឹងមេត្តាភូមិវត្តរបស់លោកសំរងស៊ីបាទលោករងឈុនតាក់ទងនឹងថាមិនប៉ះពាល់នេះតើលោកបានបង្ហាញតលហើយក៏យ៉ាងម៉េចទៅពីព្រោះមានមជ្ឈដ្ឋានមួយចំនួនកំពុងរងចាំមើលនិងកំពុងចាំយកការដែលមិនបានចូលនេះដែលគេមិនធ្វើមិនផ្ដោតទៅលើការមកពីការធ្វើទុកបុកម្នេញអីទេគេថាបើមិនចូលវាទៅជាគេយកអាហ្នឹងទៅប្រាប់អ្នកគាំទ្រក្នុងស្រុកថានោះគឺគាត់ផោម្ដងជាពីរដងអញ្ចឹងណាពេលនេះគាត់បានដាក់ពេលវេលាជាក់លាក់ហើយ9វិច្ឆិកា2019គាត់នឹងចូលហើយគាត់នឹងសម្រេចចិត្តការចូលទៅតាមការកំណត់ពេលវេលារបស់គាត់ប៉ុន្តែរឿងសំខាន់នៅពេលដែលគាត់ចូលមកត្រូវបានពង្រាយមិនឲ្យថាចូលហើយអញ្ញាធរថៃដូចជាប្រទេសជិតខាងហ្នឹងក៏មិនបានឲ្យគាត់អនុញ្ញាតឲ្យចូលដូច្នេះមធ្យោបាយនៃការចូលហ្នឹងយើងឃើញមានតែការលំបាកហើយតាមជើងយន្តហោះក៏ខាងកម្ពុជាយើងក៏មិនអនុញ្ញាតឲ្យក្រុមហ៊ុនយន្តហោះដាក់គាត់មកចុះនៅភ្នំពេញក្តីអាហ្នឹងដែលជាមធ្យោបាយនឹងលំបាកក្នុងការចូលសម្រាប់គាត់ហើយបើសិនជាមានការបើកចំហជើងយន្តហោះឲ្យគាត់ហោះចូលតែម្ដងពេលហ្នឹងគាត់នឹងហោះចូលហើយគាត់នឹងហ៊ានប្រឈមតែនឹងថាលេខារបស់តុលាការពិភពមើលការសម្រេចចិត្តរបស់គាត់មានការសម្រេចចិត្តខ្ពស់ហើយចំណុចទាំងអស់ហ្នឹងហើយដែលធ្វើឲ្យប្រជាប្រិយភាពគាត់មិនមានការធ្លាក់ចុះឯពីប្រជាពលរដ្ឋក៏គាត់បាន
តាមព័ត៌មានសភាពការនយោបាយការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃតាក់ទងទៅនឹងការវិលត្រឡប់ចូលស្រុករបស់លោកសំរងស៊ីផងដែរបាទលោករងឈុនចុះប្រសិនបើថ្ងៃទី9ហ្នឹងគាត់ពិតជាចូលមកដល់កម្ពុជាមែនហើយស្ថានភាពពេលនោះបើលោកប្រមាណមើលថានឹងអាចទៅជាយ៉ាងណាទេបាទបើសិនជាគាត់ចូលមកដល់កម្ពុជាប៉ុន្មានពេលហ្នឹងមានប្រជាពលរដ្ឋនឹងទៅចូលរួមគ្រប់គ្រងគាត់ច្រើនក៏ពីព្រោះយើងដឹងហើយថាលោកសំរងស៊ីគាត់មានអធិពលមានប្រជាប្រិយភាពទៅលើប្រជាពលរដ្ឋខ្មែរហើយយើងដឹងហើយលទ្ធផលនៃការបោះឆ្នោតនៅឆ្នាំ2017កន្លងទៅនេះយើងឃើញថាប្រជាពលរដ្ឋមានការគ្រប់គ្រងខ្ពស់ទាក់ទងទៅនឹងការបោះឆ្នោតកន្លងមកខាងគណៈបកសង្គ្រោះជាតិនឹងដូច្នេះនៅពេលគាត់ចូលមកដល់ក្នុងស្រុកនឹងមានការចូលរួមនៃការគ្រប់គ្រងច្រើនជុំវិញវត្តមានរបស់គាត់បាទលោករងឈុនរដ្ឋាភិបាលបានប្រកាសយ៉ាងដាច់ណាត់ហើយថាប្រសិនបើលោកសំរងស៊ីជន់ដីកម្ពុជារដ្ឋាភិបាលសមត្ថកិច្ចនឹងដាក់ចាប់លោកសំរងស៊ីអាចថាលោកសំរងស៊ីពេលហ្នឹងអាចជាប់ពន្ធនាគារអីចឹងឧទាហរណ៍ថាអញ្ចឹងបើស្ថានភាពបែបហ្នឹងមានន័យថាបើសិនជាគាត់ជាប់ក្នុងពន្ធនាគារតើស្ថានភាពអាចនឹងស្ងប់ស្ងាត់ដោយកាលដែលអាជ្ញាធរចាប់លោកកឹមសុខាកន្លងទៅទេបាទបើយើងមើលវិភាគទៅលើស្ថានភាពហ្នឹងខ្ញុំគិតថាបើសិនជាមានការចាប់លោកសំរងស៊ីពេលហ្នឹងវាទៅថាបោកឲ្យមានកម្មលោកកឹមសុខាក៏មិនទាន់បានដោះលែងហើយចាប់ឲ្យលោកសំរងស៊ីម្នាក់ថែមទៀតអាហ្នឹងយើងឃើញថាវាកាន់តែបន្ទុកកាន់តែធ្ងន់សម្រាប់អ្នកដឹកនាំហើយខ្ញុំគិតថាប្រជាពលរដ្ឋក៏មិនស្ម័គ្រភាពដែរអញ្ចឹងធ្វើឲ្យក្នុងសង្គមហ្នឹងមានចលាចលហ្នឹងតែហ្នឹងដែលជាយើងការដែលយើងមើលឃើញហើយខ្ញុំនឹងមានសង្គមស៊ីវិលក៏ដូចជាសហជីពហ្នឹងយើងចង់មើលឃើញអ្នកនយោបាយខ្មែរយើងហ្នឹងអង្គុយទៅជែកគ្នារកអត្តមស្រាយជាយើងប្រើប្រាស់ថាហិង្សាឬមួយយើងបកកម្មនៅជំហររឹងមាំដែលមិនទៅជែកគ្នាហ្នឹងយើងពុំអាចរកដំណោះស្រាយបានអត់ទេយើងគួរតែបន្តបញ្ហាជាតិធំហើយយើងអង្គុយទៅជែកគ្នាដើម្បីរកដំណោះស្រាយរួមមួយសម្រាប់កម្ពុជាយើងបាទដោយលោកបានជ្រាបអំពីការប្រកាសយ៉ាងដាច់ណាត់របស់លោកសំរងស៊ីអំពីការតាំងចិត្តរបស់គាត់ថានឹងត្រូវចូលស្រុកអ្វីដែលខ្ញុំចង់សួរបន្តទីឧទាហរណ៍ថាបើគាត់ចូលស្រុកមកគាត់ត្រូវបានគេចាប់ឃុំខ្លួនបន្ថែមពីលើនៅអ្វីដែលគេកំពុងតែឃុំខ្លួនលោកកឹមសុខាហើយពេលនោះខ្ញុំចង់ឲ្យលោកប្រមាណមើលទៅលើសម្ពាធអន្តរជាតិវិញម្ដងថាតើបើសិនជាស្ថានភាពបែបនោះកើតឡើងទាំងមកលើថ្នាក់នាំគណៈបកប្រឆាំងទាំងលោកកឹមសុខាក៏មិនទាន់មានសេរីភាពហើយលោកសំរងស៊ីត្រូវបានគេចាប់ដាក់ពន្ធនាគារបន្ថែមមួយទៀតហ្នឹងថាតើលោកមើលឃើញបែបណាពីរដ្ឋាភិបាលដែលនឹងត្រូវរងសម្ពាធពីអន្តរជាតិហ្នឹងវាកាន់តែធ្ងន់ធ្ងរជាងនេះដោយរបៀបយ៉ាងម៉េចទេបាទបើសិនជារដ្ឋាភិបាលមានការខកខ្លួននៅលោកសំរងស៊ីថែមម្នាក់ទៀតខ្ញុំបានបញ្ជាក់ខាងដើមចឹងថាតំណវាកាន់តែធ្ងន់ហើយឲ្យអន្តរជាតិប្រតិកម្មខាងខាត់តាមបោកក៏បានពេលនេះមានការប្រតិកម្មខ្លាំងដែលប្រជាពលរដ្ឋនៅក្នុងស្រុកហើយជានឹងមានការជួយលបល់ក៏ច្រើនចឹងស្ថានភាពហ្នឹងវាអត់មានរឿងអីដែលជាស្ថានភាពដែលល្អទេបាទចឹងធ្វើឲ្យសង្គមកម្ពុជាយើងហ្នឹងវានឹងជួបបញ្ហាប្រឈមជាច្រើនទាក់ទងទៅនឹងសម្ពាធខាងអន្តរជាតិក៏សម្ពាធខាងប្រជាពលរដ្ឋក៏មានការជ្រួលច្របល់ហើយមួយទៀតហ្នឹងទាក់ទងទៅនឹងសហភាពអឺរ៉ុបក៏ត្រូវនឹងពិចារណាទៅលើការដកប្រព័ន្ធអនុគ្រោះពន្ធ EBA និងនឹងផងដែរសហរដ្ឋអាមេរិកក៏គេនឹងពិចារណាទៅការដកប្រព័ន្ធអនុគ្រោះពន្ធ GSP ផងដែរអញ្ចឹងវាធ្វើឲ្យណាមួយចលាចលរឿងការចាប់លោកសំរងស៊ីទី2នៅពេលដែលគេដកប្រព័ន្ធអនុគ្រោះពន្ធកម្មករក្តីបាត់បង់ការងារអញ្ចឹងវាធ្វើឲ្យសង្គមកម្ពុជាយើងហ្នឹងវាប្រឈមទៅនឹងអស្ថិរភាពសង្គមអាហ្នឹងហើយអ្នកកាន់អំណាចត្រូវតែគិតគូរពិចារណាជុំវិញបញ្ហាទាំងអស់ហើយជំរឿសតែល្អបំផុតដែលមានការជួបជជែកគ្នាចរចាគ្នានិយាយគ្នារកដំណោះស្រាយខ្មែរ
នឹងខ្មែរនឹងវាជាជំរឿនល្អបំផុតបាទសង្គមយើងហើយនៅពេលដែលដោះស្រាយហើយយើងប្រកួតប្រជែងគ្នាតាមរយៈការបោះឆ្នោតដោយគេថាប្រតិបត្តិប្រយុទ្ធធម៌អ្នកចាញ់ទទួលស្គាល់តែអ្នកឈ្នះនឹងដឹកនាំទៅអានឹងវាជាការល្អបំផុតហើយសម្រាប់ក្នុងសង្គមប្រជាធិបតេយ្យបាទប៉ុន្តែយើងឃើញមើលទៅរដ្ឋាភិបាលហាក់ដូចជាមិនបារម្ភទៅលើពីអន្តរជាតិទាំងអ្វីដូចដែលលោកបានលើកឡើងមិញទេរដ្ឋាភិបាលមិនអើពើមិនបារម្ភពីបញ្ហាហ្នឹងហើយតាមការពិតបើយើងមើលចំហខាងក្រៅរដ្ឋាភិបាលតែងតែប្រកាសថាមិនខ្វល់ថាមិនបារម្ភប៉ុន្តែធៀបពិតមានការបារម្ភខ្លាំងជាមួយនឹងបញ្ហាទាំងអស់ហ្នឹងបាទធម្មតាប្រទេសយើងមួយមិនអាចរស់នៅតែម្នាក់ឯងបាននេះវាត្រូវមានការទំនាក់ទំនងជាមួយបណ្ដាប្រទេសនៅក្នុងនៅលើពិភពលោកហ្នឹងបាទហើយយើងមិនអាចរស់នៅតែម្នាក់ឯងដោយគ្មានទំនាក់ទំនងជាមួយបណ្ដាប្រទេសនៅលើលោកនេះបានទេដូច្នេះហើយរដ្ឋាភិបាលត្រូវតែខ្វល់ត្រូវតែគិតគូររឿងបញ្ហានេះសំខាន់ហើយជាអ្នកនយោបាយភាពជាអ្នកដឹកនាំតែបង្ហាញនៅការបរិយាប័ត្រខ្លួនថាដូចជាមិនខ្វល់អ្វីទាំងអស់ដែលដើម្បីផ្ញើសារទៅដល់ប្រជាពលរដ្ឋតែភាពពិតកំពុងតែខ្វាយខ្វល់កំពុងតែគិតគូរបញ្ហាទាំងអស់នេះបាទលោករងឈុនជាចុងក្រោយមកដើម្បីឲ្យស្ថានភាពកុំឲ្យវិវត្តទៅរកអវិជ្ជមានដូចដែលលោកបានបង្ហាញពីការព្រួយបារម្ភហ្នឹងហើយដើម្បីទប់ទល់ស្ថានភាពហ្នឹងឲ្យមករកភាពប្រក្រតីវិញតើរដ្ឋាភិបាលគួរធ្វើបែបណាជាមួយក្រុមប្រឆាំងនៅមុនថ្ងៃទី9ហ្នឹងបាទដើម្បីបញ្ចប់រឿងទី1រដ្ឋាភិបាលក៏លែងមានលក្ខណៈសខាឲ្យមានសេរីភាពឡើងវិញទី2ត្រូវផ្ដល់នៅគេថាគណៈបកសង្គ្រោះជាតិមកវិញហើយនឹងផ្ដល់តំណែងតួនាទីរបស់គណៈបកសង្គ្រោះជាតិដូចជាក្រុមប្រឹក្សាឃុំសង្កាត់ហើយរាល់ការចាត់សកម្មជនក៏ដូចជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិប្រមាណជាង50នាក់នេះត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញហើយអ្នកនយោបាយខ្មែរយើងនេះនៅពេលដែលលោកទាំងសខាមានសេរីភាពហើយលើកឡើងការចាត់ប្រកាន់លោកសំរងស៊ីហើយយើងអង្គុយបច្ចេកគ្នារកដំណោះស្រាយទៅពេលហ្នឹងវាជាជំរឿនល្អបំផុតសម្រាប់ខ្មែរយើងហើយប្រជាពលរដ្ឋគាត់នឹងសប្បាយរីករាយទៅនឹងជំហររបស់អ្នកនយោបាយខ្មែរយើងមិនថាគណៈបកណាហើយថាគាត់នឹងសប្បាយចិត្តហើយគាត់នឹងឲ្យតម្លៃខ្ពស់ថាអ្នកនយោបាយខ្មែរយើងបានបង្កផលប្រយោជន៍ជាតិធំបាទឥឡូវអស់ពេលវេលាហើយខ្ញុំសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះលោករងឈុនដែលបានអនុញ្ញាតឲ្យវិទ្យុវិទ្យុធ្វើកិច្ចសម្ភាសនៅក្នុងនេតិហេតុការណ៍សំខាន់នៅថ្ងៃនេះសូមអរគុណសូមជម្រាបលាលោករងឈុនបាទសូមអរគុណសូមជម្រាបលាបាទ